Bà xôm cơ rụp chìa xua đào bóng phôn tọc này chỉ tì cơ rụp ra bán. Bà xôm spa cung mà căn video này mù chìa accounting principle. Bà lấy dụ bằng to mê đến tì mũi chỗ đó cho mình thông tì bằng bật bà cứ credit transaction in the general ledger bà. Nhưng phải thaประวัติการอันเตียนหรือก็ประวัติการจุดเปะในขนมสิบเหตุทองตูเตอร์โอเคจ้ะจังเป็นนี้ยังจับตามโยกประวัติการในการลังจีโย่ในขนมสถาบันจำนวนโยมเอาปัญหาอย่างปีการก่อตราให้นังมีเรื่องราวมูจมูมันทำเทียดในขนมนี้แบบจ้ะอะไรอย่างเมื่อกิจการ introduction to credit transaction แบบการในนวมหรือก็การสกัดประดามในประวัติการจุ่มเปะโอเค most business to business transaction are done on credit แบบจังกิธาประวัติการจีเจริญได้ทั่วลาวจุ่มระเวียงกรมหุ้นให้ในกรมหุ้นแต่ทั่วในขนมและขณะจีอันเตียนหรือก็จุ่มเปะthì thà tình chụp bẹ lụa chụp bẹ chụp tôi bình màu bà này gì chụp business năng business nó bốn và business từ can bộ cồn pra năng ọt chụp bẹ rồi có ai chụp bẹ là đại tại sao mà càng chụp núi cứ phi trang chụp bẹ bà this means that the goods are exchanged before they are invoiced or paid for bà chẳng cái ní miền đây tha tụm nính tra bàn đỏ đố muôn phê lại dương bàn trình vì khai mắt rồi có bàn tụ lùi mà under the accrued concept these transactions should be recorded when they occur rather than when they are paid for bạn chẳng cái tha nơi cao tua sản nạ bằng cờ một nè tua sản bằng cờ ní một ôn từ chân nằm đấy của dương miền tua sản nạ pi ấy ngày muốn bắt đầu cứ dual concept tua sản nạ thuê phíaอะไรยืมมินตัวสนามมือเทียบคือตัวสนามบังโคตัวสนามบังโคกันยังทำไมcáiทางประวัติการจุ่มเปะแต่อันนี้ตรึแต่ทั่วการก่อตราตรึแต่ทั่วการก่อตราเนื้อเปะเลยปูวิกาหลังจังไม่ท่าเปะเลยมีการลวกหรือการติ้งจุ่มเปะกันน้อยตรึแต่กอดเบียกอดท่าจุ่มเปะจังยังไอ้กอตราจุ่มเปะบ้านประจับบ่มโอนคือดาวยังไปตัวเลือ accrued concept ตัวสนามบังโคนี่bà dương ọt miên tôi sẽ làm bằng cô thế dương mình ai cọt ra chụp bẹ bàn thì ok dương lụa dương ở này cọt bàn thế bà xin chỉ lụa chụp bẹ rong trăm rồi hốt đầu bàn lối bàn dương cọt ok chẳng kia gì theo cọt chỉ chiếng rong trăm rồi hốt đó bàn từ tu lốiឬក៏bàn bằng lối khai điện vốn chẳng tôi sẽ làm bằng cô phải trả lời với thámประวัติการตระบานกีตัวtu squat ឬក៏កត់ត្រានៅពេលដែលវាកើតឡើងchỉ chiếng bàn từ tu lùi nè mình đi tham về việc cả lang tôi chụp biết cái đó cứ thể cọt nè bà tôi chỉ mình toàn bàn lối có thể cọt đây là những cái chẳng gì chẳng generally speaking it means that both sale and credit will be recorded when the related goods or services are physical delivered okay chẳng cái tha bà này tu tư tới vì miền này thả tiền lụa tiền tính cứ trở ban kỳ cọt ra nộp pê này miên tụm nínhឬក៏សេវាកម្មហ្នឹងចាក់ស្ដាយបានដឹកយុទ្ធឲ្យហើយឬក៏បានផ្ដល់ទៅហើយបាទអញ្ចឹងឲ្យតែមានការផ្ដល់តំណែងហើយឬក៏លក់ហើយយើងត្រូវតែកត់ដែរបាទអូខេបងប្អូនតោះឥឡូវយើងបន្តទៀតគេថា normally for the sake of convenience transaction are recorded when the invoice is right for sale or received for the purchase បាទចឹងគេថាជាទូទៅដើម្បីឲ្យវាមានភាពងាយស្រួលប្រតិបត្តិការគឺត្រូវបានគេកត់ត្រានៅពេលដែលយើងបានចេញវិក័យប័ត្រអូខេនឹងសម្រាប់យើងលក់ឬក៏យើងបានទទួលវិក័យប័ត្រនឹងសម្រាប់យើងទិញអូខេអញ្ចឹងមិនបាច់ខ្វល់ច្រើនឲ្យបានចេញ invoice កត់បានទទួល invoice កត់អាហ្នឹងពួក invoice អត់ទាន់បានលុយទេបងប្អូនណាបើយើងចេញ invoice មានថាគេជាពាក់យើងឬក៏យើងទទួលបាន invoice មានថាយើងទិញជាពាក់គេAt the year end, an adjustment is then made for goods or service that have been received but not yet invoiced. Okay. បាទអញ្ចឹងគឺថានៅចុងឆ្នាំមានការកែតម្រូវកើតឡើងសម្រាប់ទំនិញឬក៏សេវាកម្មដែលយើងបានទទួលហើយប៉ុន្តែមិនទាន់ចេញវិក័យប័ត្រនៅក្នុងករណីបើអត់ទាន់មានចេញវិក័យប័ត្រអានឹងត្រូវមាន adjustment
តែបើសិនជាធម្មតាតើចេញវិក័យតរមានចេញវិក័យបាត់វាយើងក៏អូខេតែដល់ពេលចុងឆ្នាំមិនទាន់ចេញវិក័យបាត់ក៏ត្រូវតែកែតម្រូវវាដែរព្រោះរឿងនឹងបានធ្វើហើយឃើញទេគាត់ថាអានេះដើម្បីឲ្យមានភាពងាយស្រួលគឺយើងចាំអញ្ចឹងការកត់ត្រារបស់យើងឲ្យតែចេញវិក័យបាត់កត់ណាអញ្ចឹងវាមានរឿង3បន្តង់ដំបូងឡើយអាគ្រូ concept ថារឿងកើតឡើងត្រូវកត់ប៉ុន្តែក្រោយមកទៀតដើម្បីឲ្យយើងងាយស្រួលបន្តិចថារឿងកើតឡើងហើយក៏ដោយចុះប៉ុន្តែតើមាន invoice បើយើងកត់បានអូខេប៉ុន្តែដល់ពេលចុងឆ្នាំវាត្រូវតាមដានថាជាក់ស្ដែងយើងលក់បានប្រមាណអញ្ចឹងត្រូវតែធ្វើការ adjustment នៅចុងឆ្នាំណាទោះបីជាយើងមិនតាន់បានចេញវិក័យប័ត្រក៏ដោយអាហ្នឹងគេហៅថា adjustment អូខេអញ្ចឹងនឹងបានរៀននៅមេរៀនទី4បាទ accrual and prepayment អូខេបងប្អូនទាំងគ្នាតោះឥឡូវយើងបានយល់ពីអត្ថន័យនៃ credit transaction ហើយយើងចាប់ដើមចូលទៅដល់ប្រតិបត្តិការជំពាក់ទី1គឺចំណុចលេខ 7.2 នេះគឺ credit purchase បាទ credit purchase ការទិញជំពាក់បាទការទិញជំពាក់តោះឥឡូវយើងមើលគេថា when a business buy good on credit they will owe money to the supplier ចឹងគេថានៅពេលដែលក្រុមហ៊ុនយើងទិញទំនិញជំពាក់នោះយើងនឹងត្រូវយើងត្រូវជំពាក់លុយទៅ supplier ណាទិញទំនិញ credit ហ្នឹងណាទិញទំនិញជំពាក់ហ្នឹងគឺយើងត្រូវជំពាក់លុយដែលត្រូវបង់ទៅ supplier យើងជំពាក់គេ until paid the supplier will be trade payable បាទអញ្ចឹងទម្រាំទៅដល់ពេលបង់ហ្នឹងមុនពេលបង់យើងត្រូវកត់ការជំពាក់របស់ supplier ថា trade payable បងប្អូនអញ្ចឹងចំនួនដែលយើងជំពាក់ទៅ supplier ដែលយើងទិញបន្តឲ្យលុយហ្នឹងយើងកត់ថា trade payable ឬក៏ account payable តែក្រោយមកនេះគេប្រើពាក្យថា trade payable នេះវាចំជាមួយនឹងការងារ business ច្រើនជាងមានន័យថាចំនួនដែលត្រូវសងគេដោយសារយើងធ្វើជំនួយចំនួនដែលត្រូវសងគេដោយសារយើងធ្វើជំនួយបាទអូខេ trade payable are classified as current liability in the statement of financial position balance sheets បាទគឺថា trade payable គឺត្រូវបានគេចំណាត់ថ្នាក់វាថាជាបំណុលរយៈពេលខ្លីអូខេដែលត្រូវបង្ហាញនៅក្នុងរបាយការណ៍តំណែងហិរញ្ញវត្ថុឬក៏តារាងតុល្យការអូខេបងប្អូនអញ្ចឹងនៅពេលដែលយើងទិញតើយើងត្រូវកត់បែបណាបងប្អូន the double entry on purchase will be ការចុះបញ្ជីទ្វេភាគសម្រាប់ការទិញគឺយើងធ្វើដូចតទៅអូខេបងប្អូនអញ្ចឹងនៅពេលដែលយើងទិញយើងមាន account 2កើតឡើងព្រោះ double entry តែមាន account 2ទី1យើងជំពាក់គេយើងទិញយើងជំពាក់គេដែលថា trade payable បាទហើយមួយទៀតគឺបើកន្លងមកដែលធ្លាប់បង្ហាញគឺយើងកត់ថា inventory ប៉ុន្តែតកតងទៅនឹងទំនិញនេះយើងអាចមានមធ្យោបាយកត់ថា2ណាកត់ថា inventory ក៏បានកត់ថា purchase ក៏បានបាទតែមានន័យថាបើសិនជាយើងកត់ថា purchase ត្រូវតែកត់ purchase រហូតអត់មានថាលើកនេះប្រតិបត្តិការមួយនេះកត់ថា purchase ប្រតិបត្តិការក្រោយកត់ថា inventory អត់បានទេព្រោះនីតិវិធីនៅក្នុងការកត់ត្រាទំនិញហ្នឹងវាមានពីរវិធីសាស្ត្រហ្នឹងបាទហើយនឹងបានសិក្សាបងប្អូននឹងបានសិក្សានៅក្នុងឆ្នាំទី2ឆ្នាំទី2និយាយពី financial accounting បាទនៅក្នុងកម្រិតបញ្ញត្តិរបស់យើងនៅក្នុងសាកលវិទ្យាល័យយើងនេះដែរបាទអូខេអញ្ចឹងប៉ុន្តែឥឡូវដើម្បីឲ្យភាពងាយស្រួលជាទូទៅគេកត់ purchase គេអត់កត់ inventory ទេគេកត់ purchase ហើយចាំចុងឆ្នាំចាំមានការកែតម្រូវតាមក្រោយអូខេបាទអញ្ចឹងបើសិនជាខ្ញុំគូស T account បងប្អូនបើខ្ញុំគូស T account យើងវិភាគយ៉ាងណាទី1យើងទិញអញ្ចឹងគាត់ថា purchase បាទយើងគាត់ថា purchase ទិញហ្នឹងដាក់ថា purchase តែម្ដងហើយ purchase នេះគឺជា account ចំណាយបាទហើយចូលនៅក្នុងប្រភេទចំណាយថ្លៃដើមទៀតផងបាទ purchase បាទហើយមួយទៀតគឺ trade payable ខ្ញុំសរកាត់យ៉ាងណាអាយ៉ា trade payable បាទអូខេបាទអញ្ចឹងអានេះគឺជាចំណាយអានេះគឺជាបំណុលអញ្ចឹងយើងគិតមើលនៅពេលដែលយើងទិញនេះបំណុលយើងកើនឡើងទិញជាពាក់គេនោះអញ្ចឹងបំណុលកើនឡើងនៅខាង credit អញ្ចឹងវាកត់នៅខាង credit នេះបាទរីឯ purchase គឺជាចំណាយនៅពេលដែលយើងទិញចំណាយកើនដែរអញ្ចឹងចំណាយកើននៅខាង debit អូខេនេះបងប្អូននេះ purchase ខាង debit ជា expense
ហើយ credit គឺ trade payable ជា liability អូខេអញ្ចឹងនៅពេលដែលយើងទិញជាពាក់យើងកត់បែបនេះអូខេអញ្ចឹងរាល់ការទិញជាពាក់គឺត្រូវប្រើ account បែបហ្នឹងទៅអញ្ចឹងយើងចាំបានប្រតិបត្តិការមួយឃើញណាពេលទិញជាពាក់យើងកត់ debit purchase credit trade payable បន្តបងប្អូន when the goods are paid for the voluntary will be បាទអញ្ចឹងគេថានៅពេលដែលយើងបង់លុយទៅលើទំនិញណាឥឡូវនេះទិញឥឡូវយើងបង់លុយម្ដងណាអញ្ចឹង the voluntary វានឹងកត់ដូចតទៅអញ្ចឹងនៅពេលដែលយើងបង់លុយយើងអស់លុយទី1ទី2បំណុលដែលយើងជាពាក់គេថយអញ្ចឹងបើយើងគូសទី account បាទនេះបើយើងវិភាគតាមទី account ណាបងប្អូនបាទ debit account ទី1គឺលុយ cash ឬក៏ banks លុយក្នុងដៃឬក៏លុយក្នុងធនាគារហើយ account មួយទៀតគឺរួចគ្នាតទៅនឹងបំណុលបាទអញ្ចឹងនៅពេលដែលយើងគូសហើយយើងអាចវិភាគណាaccount មួយណាក៏បានដែរបើបងប្អូនស្គាល់ច្បាស់ទៅលើលុយ cash បងប្អូនវិភាគលុយណាបើបងប្អូនស្គាល់ trade payable បងប្អូនវិភាគ trade payable ឥឡូវឧទាហរណ៍ខ្ញុំវិភាគ trade payable ដោយសារ trade payable នៅលើមានម្ដងហើយអូខេអញ្ចឹង trade payable គឺជាបំណុលអូខេនៅពេលដែលយើងសងគេបំណុលថយចុះកត់នៅខាង debit អូខេរីឯលុយនៅពេលដែលយើងយកទៅសងបំណុលលុយយើងថយចុះលុយគឺជាទ្រព្យថយនៅខាង credit បងប្អូនឃើញទេអូខេនេះបើយើងវិភាគតាមទី account តែដល់ពេលយើងកត់ក្នុង journal បែបនេះណា debit គឺ trade payable នេះហើយ credit គឺ cash ឬក៏ bank អញ្ចឹងទៅអូខេបាទអញ្ចឹងនៅក្នុងការធ្វើរឿងរ៉ាវនៃការទិញជំពាក់គឺមានពីរករណីសំខាន់ហ្នឹងបាទទីមួយពេលទិញយើងកត់ថ្មិចពេលដែលយើងសងគេយើងកត់ថ្មិចអូខេបងប្អូនអញ្ចឹងនៅខាងក្រោមនេះគេមានឧទាហរណ៍មួយពាក់ព័ន្ធនឹង credit purchase បាទដូចតែគ្នាទេគ្រាន់តែថែមឲ្យមានលេខអានេះអត់បានបង្ហាញលេខបងប្អូនយកមើលណាគេថា Swing Danwear purchase some leotard on credit for $10,000 បាទអញ្ចឹងគេថា Swing Danwear នេះបានទិញស្រាបៀរ leotard នេះដោយជំពាក់ចំនួន $10,000 អញ្ចឹងនៅពេលដែលយើងកត់គឺ purchase នៅខាង debit $10,000 ហើយ trade payable នៅខាង credit $10,000 នេះបើយើងវិភាគតាមទី account នេះនេះតាមពិតវាបើសិនជាវាធំយ៉ាងហ្នឹងវាខ្លាចទៅជាសភៅធំបងប្អូនមើលបន្តទៀតគេថា after short period of time the supplier will be paid បាទគេថាបន្ទាប់មកទៀតណាបាទឆាប់ក្រោយមកទៀតយើងនឹងបង់លុយទៅឲ្យ supplier the following the voluntary rule the asset account cash at bank being reduced therefore will be credit entry to the account okay the liability of the account payable is also being reduced to require the entry to that account okay នេះគឺកំពយល់ណាគេថាសម្រាប់ការកត់ត្រាណាយើងត្រូវគោរពតាមច្បាប់ double entry ដោយយើងកត់ខាងទ្រព្យហ្នឹងគឺមានលុយនៅពេលដែលយើងសងបាទលុយ cash at bank ឬក៏ cash បាទនឹងត្រូវបានថយចុះ reduce ថយចុះដូច្នេះវាកត់នៅខាង credit ចំពោះបំណុលយើងវិញនៅពេលដែលយើងសងគេវារួចគ្នាវាថយដែរអញ្ចឹងបើថយយើងកត់នៅខាង debit អញ្ចឹងបងប្អូនមើលដំបូងឡើយ purchase 1000នៅដែរហើយ trade payable 1000នៅដែរដល់ក្រោយមកទៀតយើងយកលុយទៅសងអញ្ចឹង trade payable ថយអញ្ចឹងអាពីរនេះកាត់កងគ្នា0បំណុលណាហើយលុយយើងថយចុះនៅខាង credit បងប្អូនឃើញទេនេះយើងកត់អូខេបាទអញ្ចឹងនៅក្នុងប្រតិបត្តិការនៃការទិញមានប៉ុណ្ណឹងមានឧទាហរណ៍មួយបែបនេះតោះឥឡូវយើងទៅមើលប្រតិបត្តិការនៃការលក់ម្ដងស្តៀងគ្នាបងប្អូនការកត់ត្រាស្តៀងគ្នាតោះ 7.3 credit sale ថា with a credit sale the sale is made the good go out of the business and the customer owe the business some money គេថានៅពេលដែលយើងលក់ជំពាក់មានន័យថាយើងបានលក់ហើយដូចជំពាក់ហ្នឹងគឺបានលក់ហើយអូខេទំនិញគឺបានចេញពីក្រុមហ៊ុនយើងទៅហើយអតិថិជនគឺត្រូវជំពាក់យើងណាអតិថិជនត្រូវជំពាក់លុយយើង The amount owed is known as a trade receivable អញ្ចឹងចំនួនដែលអតិថិជនជំពាក់ត្រូវបានយើងហៅថា trade receivable សំទោស trade receivable បើយើងប្រែថាគណនីសំទោសរឿងរ៉ាវដែលយើងត្រូវទទួលលុយដោយសារធ្វើពាណិជ្ជកម្មធ្វើជំនួញអូខេបាទអញ្ចឹង
នៅពេលដែលយើងលក់ហ្នឹងយើងធ្វើចំនួនហើយយើងធ្វើ business ហើយអញ្ចឹងនៅពេលដែលយើងធ្វើចំនួនហើយមិនទាន់បានលុយមានថាយើងនឹងទទួលបានពីរឿងហ្នឹងនៅថ្ងៃខាងមុខអញ្ចឹងគេប្រើពាក្យថា receivable អូខេបាទអញ្ចឹងបន្ត trade receivable are normally classified as current asset in the statement of financial position balance sheet អញ្ចឹងគេថា trade receivable ជាទូទៅគេបែងចែកថាជាទ្រព្យរយៈពេលខ្លីអូខេដែលត្រូវបង្ហាញនៅក្នុងរបាយការណ៍តំណែងហិរញ្ញវត្ថុពួកវាជាទ្រព្យបងប្អូនណាតោះឥឡូវយើងមើលនៅពេលក្នុងករណីនេះណា the voluntary on sale will be នៃការចុះបញ្ជីទ្វេភាគនៅពេលដែលលក់ជំពាក់បងប្អូនទាំងនេះជាទីមេត្រីអញ្ចឹងបើសិនជាខ្ញុំគូសទី account វិភាគឲ្យបងប្អូនដូចគ្នាដែរយើងគូសពីរមកទី1គឺយើងលក់ណាយើងមាន account មួយគឺលក់បាទអញ្ចឹង sale នេះគឺជាចំណូលណា sale គឺជាចំណូលអូខេហើយ credit គឺសំដៅ credit account មួយទៀតគឺ trade receivable ខ្ញុំសេអសកាត់ទៀតបងប្អូនណា trade receivable នេះ trade receivable ចាអូខេ trade receivable គឺជាទ្រព្យអញ្ចឹងបើវាជាទ្រព្យពេលដែលយើងលក់គឺទ្រព្យយើងកើនហើយមានន័យថាគេអត់ទាន់លុយអញ្ចឹងគេជំពាក់អញ្ចឹងចំនួនជំពាក់ហ្នឹងវាកើនឡើងយើងអត់បានលុយទេណាបងប្អូនអត់បានលុយទេអញ្ចឹង trade receivable កាលពីមុនគេទិញអត់មានទេឥឡូវគេទិញគេជំពាក់អញ្ចឹងពីអត់មានមកមានន័យថា trade receivable កើនឡើងអញ្ចឹងបើវាកើនឡើងត្រូវកត់នៅខាង debit ដោយសារវាជាទ្រព្យរីឯ sale គឺជាចំណូលបងប្អូនប្រហែលជាចាំឬមិនចាំនិយមនៃចំណូលគឺជាការកើនឡើងនៃទ្រព្យឬក៏ថយចុះនៃបំណុលដែលលទ្ធផលធ្វើឲ្យកើនទុនមានថាវានឹងធ្វើឲ្យមានចំណេញអូខេអាហ្នឹងចំណូលហើយអូខេអញ្ចឹងចំណូលនៅពេលនេះវាកើនឡើងពេលដែលយើងលក់អញ្ចឹងចំណូលកើននៅខាង credit បងប្អូនឃើញទេបាទអញ្ចឹងយើងកត់មក debit trade receivable នេះហើយ credit គឺ sale បន្ត when the customer pay up the double entry will be នៅពេលដែលអតិថិជនយកលុយមកសងមកទូទាត់បំណុលការកត់ត្រារបស់យើងទៅធ្វើដូចតទៅអញ្ចឹងវិភាគធម្មតាគូធា account ពី WAP បងប្អូនយើងយកលុយទទួលបានលុយអញ្ចឹងបាន cash ឬក៏ cash at bank បងប្អូនហើយនៅពេលដែលយើងទទួលបាន cash ហ្នឹង trade receivable ត្រូវថយចុះឃើញទេអញ្ចឹងយើងចាប់បានវិភាគមកលុយយើងទទួលបានលុយគឺជាទ្រព្យទទួលបានកើននៅខាង debit trade receivable ជាទ្រព្យដែរប៉ុន្តែនៅពេលគេសងវាទៅរួចគ្នាណាតែរួចគ្នាអញ្ចឹងទ្រព្យថយអូខេអញ្ចឹងកត់បែបនេះ debit cash ឬក៏ bank គេថា cash and bank and cash ណាលុយក្នុងធនាគារឬក៏លុយក្នុងដៃយើងមកមួយណាជាក់ស្ដែងមកបងប្អូនបើសិនជាក្រុមហ៊ុនយើងប្រើប្រាស់លុយក្នុងធនាគារគឺ cash and bank ឬក៏ bank អីចឹងទៅតែបើយើងប្រើដាក់ក្នុងទូដៃគឺ cash អីចឹងទៅបងប្អូនហើយ credit គឺ trade receivable មែនណាអូខេបងប្អូននៅក្នុងនេះគេមានឧទាហរណ៍មួយទៀតដែលមានជាលេខដើម្បីឲ្យបងប្អូនមើលគេដាក់ថា example credit sale Swing and will sell all leotard for 14,000 on credit this had previous been purchased for $10,000 ចឹងគេថាក្រុមហ៊ុន Swing and Wear បានលក់ទំនិញទាំងអស់ទំនិញនេះគឺ leotard នេះណាស្រា leotard នេះបាទក្នុងតម្លៃ$14,000 $14,000 ដោយជំពាក់ហើយលក់នេះគឺលក់ទៅលើទំនិញដែលយើងបានទិញពីមុនតម្លៃ$10,000 អញ្ចឹងនៅពេលដែលយើងកត់វាត្រូវមាន account trade receivable ហើយនឹង sale បាទនេះ trade sale ហើយនឹង trade receivable អញ្ចឹង sale យើងកត់មក$14,000 កត់នេះ$14,000 ហើយ trade receivable កើនឡើង$14,000 បន្ត receive of cash នៅពេលដែលគេបង់លុយឥឡូវយើងមើល2 months later the cash is received from the trade receivable គេថា2ខែក្រោយមកវ៉ាវពាក់យូរផងយើងបានទទួលលុយពី trade receivable នោះអញ្ចឹងរឿងទី2យើងត្រូវកត់បែបណាគឺ trade receivable ត្រូវថយចុះពេលដែលគេសងយើងហើយលុយយើងកើនឡើងឃើញទេយើងកត់ដល់ពីនេះអូខេអញ្ចឹងមាន account 2មាន cash at bank នៅពេលដែលទទួលលុយហើយនឹង trade receivable អូខេអូខេបងប្អូនអរគុណជាទីមេត្រីអញ្ចឹងពាក់ព័ន្ធជាមួយនឹងប្រតិបត្តិការជំពាក់គឺមាន2សំខាន់នេះបាទអញ្ចឹងវីដេអូនេះថាដូចជាវែងគួរសមដែរហើយអញ្ចឹងខ្ញុំសូមបញ្ចប់សំទោសផងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណេះសូមអរគុណច្រើនបាទសូមជម្រាបលាបាទ